ក្រុមមន្ត្រីបានឲ្យដឹងថាអភិបាលខេត្តឧត្តរមានជ័យរងការចោទពាក់ព័ន្ធទៅនឹងចំនួនឈើប្រណិតក្រុមមន្ត្រីបានឲ្យដឹងថាអភិបាលខេត្តឧត្តរមានជ័យគឺអាដាមសតថាវីនិងភរិយាគឺជាឈ្មោះឈើដ៏ប្រណិតដ៏សំខាន់នៅក្នុងខេត្តជាប់ព្រំដែនថៃមួយនេះ តាមសេចក្តីរាយការណ៍បានឲ្យដឹងថាភរិយាអាយដាមអភិបាលខេត្តគឺជាអ្នកដើរប្រមូលទិញដែលក្នុងនោះក៏មានទាំងការជួលកម្មករឲ្យលួចចូលកាប់ឈើនៅក្នុងប្រទេសថៃផងដែរលើពីនេះទៅទៀតប្រភពក៏បានបញ្ជាក់បន្ថែមឲ្យដឹងផងដែរថាព្រៃអភិរក្សមួយកន្លែងបានមានទំហំ10,000 ពាន់ហិកតាសម្បូរទៅដោយឈើប្រណិតនិងសត្វព្រៃដែលគេស្គាល់ថាព្រៃលោក ត្រូវបានមនុស្សស្និទ្ធនឹងអាដាមសតថាវីបញ្ចុះបញ្ចូលដោយរួមមានទាំងការផ្ដល់កាដូជារថយន្តទំនើបឲ្យផងហើយគេក៏បានកាប់លក់ជាបណ្ដាបណ្ដាហើយដែរតែតងទៅនឹងបញ្ហានេះអាដាមសតថាវីពេលទូរស័ព្ទចូលហើយសួរនាំដល់រឿងរ៉ាវជួញដូរឈើប្រណិតស្រាប់តែអាដាមបានមានប្រសាសន៍ថាច្រឡំលេខប៉ុន្តែយ៉ាងណាក៏ដោយលោកអិនសុភ័ក្រអភិបាលក្រុងសំរោងបានថ្លែងថា ពិតជាមានរឿងល្បីថាអភិបាលខេត្តរកស៊ីឈើប្រណិតមែនតែធិតទឹកគឺអាដាមមិនបានប្រព្រឹត្តដូចជាការលើកឡើងនោះទេលោកបានបន្តថាតែបើមានក្រុមឈ្មោះរកស៊ីហើយយកឈ្មោះអាដាមអភិបាលខេត្តទៅកាំងប្រហែលជាមានចំណែករឿងតាក់ទងទៅនឹងព្រៃលោក លោកអភិបាលក្រុងសំរោងបានថ្លែងទទួលស្គាល់ថាពិតជាមានការកាប់បំផ្លាញមែនព្រោះអាជ្ញាធរពុំមានពេលគ្រប់គ្រាន់ក្នុងការទប់ស្កាត់តែនៅទីនោះក៏មានកម្លាំងទាហានថែរក្សាការពារផងដែរ